មាណវីកំពូងជារូបរាងផាំងត្រាសាភីសំត្រង់នាងរបាំឯកដ៏សែនប្រពៃស្នាមញញឹមបបរំដិតដល់ដួងហារតេរេរំលបុតលបុនមានណៃវិស័យអាបសារាចុះពីសួថានពេលរៀមបានឃើញអូនរំទ្រូងរនដំរំភើបញោពេញប្រានព្រឹកពីលោពិតចិត្តរៀមចង់បានកល្យាណមកនាំរួមសង្ខារៀមសូមថាទួស្នេហ៍មាសមេជាប់អរាអោយរិតតែល្អក្រុមគ្រាជាដួងប្រលឹងនៃបងគ្រប់ជាតិទៅរៀមបានឃើញអូនរំទ្រូងរនដំរំភើបញោពេញប្រានព្រឹកពីល្អពិតចិត្តរៀមចង់បានកល្យាណមកនាំរួមសង្ខារៀមសូមថាទួស្នេហ៍មាសមេជាប់អរាអោយរិតតែល្អក្រុមគ្រាជាដួងប្រលឹងនៃបងក្រុមជាតិ